នៅក្នុងវីដេអូមួយនេះខ្ញុំបាននឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៅក្នុងការផ្ញើរូបភាពឲ្យបានច្បាស់តាមរយៈកម្មវិធី Messenger រាល់ដងបងប្អូនទាំងអស់គ្នាតែងតែផ្ញើជាមួយនឹងរូបភាពតាមរយៈបាទកម្មវិធី Messenger បាទតាមរយៈឆាតទៅកាន់ក្រុមរបស់យើងឬក៏ផ្ញើទៅកាន់មិត្តភ័ក្តិឬក៏អ្នកណាមួយសម្រាប់ដៃគូរបស់យើងតែងតែសេវនៅរូបភាពតែងតែថារូបភាពព្រិលនៅពេលនេះសម្រាប់ app បាទ Messenger គឺមានការអាប់ដេតថ្មីបងប្អូនទាំងអស់គ្នាអាចផ្ញើជាលក្ខណៈថារូបភាពគឺអាចផ្ញើបានជាលក្ខណៈ HD បានហើយប៉ុន្តែសម្រាប់ការផ្ញើនេះគឺបងប្អូនយើងអាចអាប់ដេតនៅ Messenger សិនទៅអ្នកដែលក៏អត់ទាន់បានអាប់ដេត Messenger យើងទៅអាប់ដេតសិនចង់ដឹងថាតើយើងផ្ញើរូបភាពនេះច្បាស់ HD ពិតឬក៏មិនពិតដូច្នេះបងប្អូនមកទស្សនានៅការបង្ហាញនេះជាមួយនឹងខ្ញុំបាទទាំងអស់គ្នាឥឡូវនេះគឺយើងចូលទៅកាន់ Messenger ហើយខ្ញុំឧទាហរណ៍ថាខ្ញុំឆាតជាមួយនឹងដៃគូរបស់ខ្ញុំបន្តមកទៀតគឺយើងចូលទៅកាន់បណ្ដុំបាទផ្ទុករូបភាពបាទបងប្អូនឃើញនៅមុខងារជាភាសាអង់គ្លេសគេសរសេរថាបាទ HD នេះឥឡូវគឺខ្ញុំស្លេចនៅរូបភាពណាមួយសិនខ្ញុំឧទាហរណ៍ថារូបទាំងអស់នេះបាទនៅពេលដែលអ្នកទាំងអស់គ្នាស្លេចនៅរូបភាពដែលយើងចង់ផ្ញើហើយកុំភ្លេចចុចនៅកន្លែង HD នេះបាទពី HD ហ្នឹងបាទចុចទៅហើយបាទធ្វើការសែនទាំង6រូបនេះអូខេឃើញថាវាលោតពាក្យថាបា HD ដូច្នេះសម្រាប់ដៃគូរបស់យើងអាចសេវនៅរូបភាពនេះគឺមិនបាត់បង់នៅគុណភាពរូបភាពទេហ្វាល់យើងបែបណាគឺដល់ទៅរូបភាពច្បាស់បែបហ្នឹងបាទបាទសុទ្ធតែច្បាស់ទាំងអស់សម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ផ្ញើជាមួយនឹងបាទរូបភាពច្បាស់តាមរយៈកម្មវិធី Messenger បងប្អូនយើងអាចសាកនៅវិធីនេះបានព្រោះថារាល់ដងបាទចង់បាននៅរូបភាពច្បាស់ច្បាស់តែងតែផ្ញើតាម App ជាមួយនឹង Telegram បាទអញ្ចឹងយើងអាចនឹងចំណាយពេលយូរឥឡូវនេះគឺកាន់តែងាយស្រួលជាមួយនឹងការផ្ញើតាម Messenger នៅក្នុងការបង្ហាញរបស់ខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេប្រសិនបើជាអ្នកទាំងអស់គ្នាពេញចិត្តជាមួយនឹងការបង្ហាញរបស់ខ្ញុំបាទកុំភ្លេចជួយចុច Like និង Subscribe ម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗក្រោយជាបន្តទៀតផងដែរ